គ្រូជោគជ័យបើបងប្អូនចង់ជោគជ័យអាចតាក់ទងនឹងខ្ញុំបានចង់ជោគជ័យហ៎មកជោគជ័យជាមួយយើងមកនេះផ្លាកមករៀនវគ្គជោគជ័យឯងទៅទៅចុងអង្គុយឲ្យលឿនណាទៅតាទៅមករៀនវគ្គជោគជ័យហ្នឹងមានចេះអីខ្លះ ចេះស្អីបើទៀងក្បាលគេមកទាំងរូងហ្នឹង អើគ្រូជោគជ័យចឹងឯងគ្រូជោគជ័យគេត្រូវមានវគ្គរុះរាយរាក់ទាក់ចឹងឯងឥឡូវមកដាក់ពាក្យរៀនវគ្គជោគជ័យមានចេះអីខ្លះឥឡូវ ចាំមើលសារសិន មុននឹងចូលដល់វគ្គជោគជ័យហ្នឹងគេត្រូវមាន3កន្លឹះវគ្គធំធំកន្លឹះទី1យើងត្រូវសិក្សាវគ្គជោគជ័យឲ្យបានច្បាស់លាស់ហើយនឹងត្រូវមានភាពក្លាហាននៅក្នុងខ្លួនហើយនឹងត្រូវមានភាពក្លាហានគោរពអ្នកដទៃចាំមើលខ្ញុំអនុវត្តអញមើលឥឡូវយើងចូលដល់កន្លឹះទី2យើងត្រូវស្វែងយល់ពីអ្នកជោគជ័យឲ្យបានច្បាស់លាស់យើងត្រូវស្វែងយល់ពីការរៀនវគ្គជោគជ័យឲ្យឲ្យបានច្បាស់យល់នៅ យល់ហើយយល់ហើយនៅកន្លឹះទី3อ่ะ កន្លឹះទី3ឯងគ្មានអីច្រើនទេអាតែម៉ាន់នេះម៉ាន់នេះមកដឹងតែជាប់ហ្មង ចាឥឡូវខ្ញុំជាប់លើយ៉ា ជាប់ស្អីមិនទាន់បានរៀនផង អាខំនេះរៀនណា អីរៀនស្អីឲ្យតែម៉ាន់នេះមកជាប់វគ្គជោគជ័យហ៎មានលុយអត់ឡើយបើអត់មានទេចេញហ៎ ហ៊ីគ្មានលុយឲ្យទេ បើគ្មានលុយទេចេញហ៎អញខំយល់ចង់ងាប់អីមិនមានលុយឯអញ ចេញក៏ចេញណាគ្រូជោគជ័យអីជីវិតនឹងជោគជាំអីទៅ យីមិនគួរណាអស់ចាំមនុស្សបែបហ្នឹងសោះចុះសាលារៀនវគ្គជោគជ័យចុយចុះចុះឈ្មោះទៅរៀនដែរសិនហើយមករកស្អី ខ្ញុំជោគជ័យខ្ញុំឃើញអ្នកគ្រូល្បីណាស់ខ្ញុំចង់រៀនរកជោគជ័យដែរ អាចចង់រៀនវគ្គជោគជ័យមែនទេ បាទអ្នកគ្រូ ឯងមានលុយទេ ខ្ញុំគ្មានទេតើមានវិធីសាស្ត្រអ្វីអាចជួយខ្ញុំបានទេ បើឯងគ្មានលុយឯងឃើញក្មេងរើសម្ដាននោះទេ ឃើញតើមានរឿងអីអ្នកគ្រូ បើឯងចង់ជោគជ័យដូចយើងឯងទៅវាយក្មេងរើសម្ដាននោះឲ្យឈ្នះបានជោគជ័យដូចយើងហើយវាយដល់ងាប់តិចក៏វាយមិនឈ្នះវាដែរអានេះ ឯងនឹងមែនណាក្មេងរេចាយ បាទបងខ្ញុំមកហើយជាក្មេងរយចាយ ស្គាល់អញណាគេអត់អញអ្នករៀនវគ្គជោគជ័យ ហើយក៏ថ្ងៃជោគជ័យទៅយ៉ា តអញសម្លេះឲ្យបានទៅអញខ្លាចជាអ្នកជោគជ័យ ថ្ងៃហ្នឹងខ្ញុំខ្ញុំថ្ងៃកំពុងណា ហើយអត់រើសឲ្យមិនទៀត ដាក់ជូនកំពុងមក ដាក់ឲ្យមិនទៀត អរគុណបងវិញហើយ បាយបាយ អឺប្អូនណាបានធ្លាក់វគ្គជោគជ័យហើយចូលរួមផ្សព្វផ្សាយផងប្អូន អឺទៅចឹងអស់ទៅ យូខ្ញុំបែក ថាម៉េចបែកអញខំជឿវាឡើងលង នេះនេះបងប្អូនមិនចង់ជោគជ័យនេះអាចមករៀនបាននេះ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 